យន្តហោះចម្បាំង F-16 ដែលរំពឹងនឹងជួយកែស្ថានភាពសង្គ្រាមនៅអ៊ុយក្រែននៅមិនទាន់មានសេចក្តីរាយការណ៍បញ្ជាក់បានទៅដល់ឬមិនទាន់បានទៅដល់អ៊ុយក្រែននៅឡើយនោះទេសេចក្តីរាយការណ៍បង្ហាញថារុស្ស៊ីក៏កំពុងតែរងចាំយន្តហោះចម្បាំង F-16 របស់ប្រទេសលោកខាងលិចផងដែរប៉ុន្តែក្នុងលក្ខណៈត្រៀមវាយប្រហារបំផ្លាញបើសិនជារកឃើញថាបានរក្សាទុកក្នុងប្រលានយន្តហោះណាមួយលើទឹកដីក្នុងប្រទេសអ៊ុយក្រែននោះលោកម៉ាញ៉េរ៉េធ្វើសេចក្តីរាយការណ៍ជុំវិញស្ថានភាពរងចាំទទួលយន្តហោះចម្បាំង F-16 នេះតើយន្តហោះចម្បាំង F-16 នឹងជួយកែស្ថានភាពសង្គ្រាមអ៊ុយក្រែនបានដែរឬទេយន្តហោះចម្បាំង F-16 ដំបូងគេដែលនឹងបញ្ជូនទៅដល់ប្រទេសអ៊ុយក្រែនគឺជាយន្តហោះដែលស្ថិតនៅក្នុងប្រទេសនៃសមាជិករបស់អង្គការ NATO គ្រាដែលអ៊ុយក្រែនបានរៀបចំការបង្វឹកក្រុមបើកបរយន្តហោះ F-16 នេះអស់រយៈពេលជាច្រើនខែរួចមកហើយប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយថាយន្តហោះចម្បាំង F-16 នឹងផ្ដល់នូវសារៈសំខាន់ជាខ្លាំងណាស់ក្នុងការជួយអ៊ុយក្រែនរុញច្រានរុស្ស៊ីមិនឲ្យត្រួតត្រាលើផ្ទៃអាកាសរបស់អ៊ុយក្រែនបន្តទៀតបានឡើយប៉ុន្តែរុស្ស៊ីក៏ត្រូវគេរាយការណ៍ថាក៏បានទន្ទឹងរង់ចាំការមកដល់យន្តហោះចម្បាំង F-16 នេះផងដែរកងកម្លាំងរុស្ស៊ីបានធ្វើការវាយប្រហារដាក់លើមូលដ្ឋានទ័ពអាកាសរបស់អ៊ុយក្រែនជាច្រើនលើកច្រើនសាររួចមកហើយដែលការវាយប្រហារតាមផ្លូវអាកាសនោះបាននាំឲ្យមានក្តីបារម្ភថាយន្តហោះ F-16 ដែលអ៊ុយក្រែនទន្ទឹងរង់ចាំជាយូរក្នុងការមកដល់នោះក៏នឹងក្លាយជាគោលដៅចម្បងនៃការវាយប្រហាររបស់រុស្ស៊ីជាបន្ថែមទៀតនៅពេលលេចមុខឡើងលើប្រលានយន្តហោះរបស់អ៊ុយក្រែននោះក្រាន់តែនៅក្នុងអំឡុងខែកក្កដាឆ្នាំ2024យ៉ាងហោចណាស់ក៏មានអាកាសយានដ្ឋានចំនួន3បានរងនឹងការវាយប្រហារក្នុងនោះរួមមានអាកាសយានដ្ឋាន2នាភាគកណ្ដាលអ៊ុយក្រែនគឺប្រលានយន្តហោះ Mihorod និង Kryvyi នឹងអាកាសយានដ្ឋានផ្សេងមួយទៀតដែលស្ថិតនៅតំបន់ភាគខាងត្បូងនៃតំបន់ Odessa រដ្ឋាភិបាលក្រមូស្គូបានអះអាងថាគេបានបំផ្លាញយន្តហោះចម្បាំងអ៊ុយក្រែន SU-27 ចំនួន5គ្រឿងនិងយន្តហោះ MiG-29 មួយគ្រឿងរួមជាមួយនឹងរ៉ាដានិងប្រព័ន្ធអាវុធការពារដែនអាកាស Patriot ដ៏មានតម្លៃនោះថែមទៀតតាមរយៈការវាយប្រហារផ្លូវអាកាសដាក់មកលើប្រលានយន្តហោះរបស់អ៊ុយក្រែនអញ្ញាធិបតីក្រុងគៀវបានសរសេរនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមបញ្ជាក់តបមកវិញថាយន្តហោះទម្លាក់គ្រាប់បែកនឹងប្រព័ន្ធការពារដែនអាកាសដែលរុស្ស៊ីបានផ្សព្វផ្សាយថាត្រូវបានរងការវាយប្រហារតាមជើងអាកាសកន្លងមកនេះគឺវាគ្រាន់តែជារបបដាក់ពង្រាយខ្លាំងខ្លាយដើម្បីបញ្ឆោតឲ្យរុស្ស៊ីខាតបង់ការប្រើប្រាស់មីស៊ីលអ៊ីស្កាន់ដាដ៏មានតម្លៃថ្លៃតែប៉ុណ្ណោះការបញ្ជាក់ថាវាជាឧបករណ៍ខ្លាំងខ្លាយដោយគ្រាន់តែដាក់ពង្រាយដើម្បីបញ្ឆោតរុស្ស៊ីនោះទោះបីជាពិតឬមិនពិតក៏ដោយអ៊ុយក្រែនត្រូវរាយការណ៍ថាកំពុងតែបារម្ភថាតើយន្តហោះ F-16 ទាំងឡាយនៅពេលបានមកដល់អ៊ុយក្រែនតើត្រូវយកទៅរក្សាទុកនៅកន្លែងណាទៅវិញដើម្បីបញ្ជាការវាយប្រហារតាមផ្លូវអាកាសរបស់រុស្ស៊ីនោះប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានថ្លែងប្រមានរួចមកហើយថាប្រសិនណាបើយន្តហោះ F-16 ដែលប្រើប្រាស់នោះមកពីប្រលានយន្តហោះក្នុងប្រទេសទី3យន្តហោះនោះនឹងក្លាយជាគោលដៅគំនិតជាមិនខានទោះបីជាយន្តហោះទាំងនោះអាចស្ថិតនៅទីតាំងកន្លែងណាមួយក៏ដោយសាស្ត្រាចារ្យ Justin Bronk អ្នកស្រាវជ្រាវជាន់ខ្ពស់ផ្នែកធម្មពលនិងបច្ចេកវិទ្យានៃវិទ្យាស្ថាន Royal United Service Institute នៅប្រទេសអង់គ្លេសបាននិយាយថារហូតមកទល់នឹងពេលនេះកងកម្លាំងទ័ពអាកាសអ៊ុយក្រែនបានពឹងផ្អែកភាគច្រើនលើប្រតិបត្តិការបំបែក Disperse Operations ដើម្បីធានាថា
យន្តហោះចម្បាំងរបស់ខ្លួនមិនត្រូវបានវាយប្រហារនៅពេលចតលើដីក្នុងប្រលានយន្តហោះនោះឡើយលោកបានពន្យល់បន្តថាយន្តហោះនិងឧបករណ៍របស់វាត្រូវបានផ្លាស់ប្ដូរជាទៀងទាត់ក្នុងការហោះពាត់ក្រឡឹងឬត្រូវធ្វើដំណើរពីមូលដ្ឋានមួយទៅមូលដ្ឋានមួយដូច្នេះបើសិនណាជារុស្ស៊ីធ្វើការវាយប្រហារតាមផ្លូវអាកាសរបស់ខ្លួនដាក់មកលើយន្តហោះនោះវាគ្រាន់តែជាការបាញ់ប្រហារចំតែប្រលានទៅទេនិងលើស្មៅតែប៉ុណ្ណោះប៉ុន្តែយុទ្ធសាស្ត្រនេះនឹងអាចត្រូវបានគេផ្លាស់ប្ដូរប្រសិនបើអ៊ុយក្រែនចង់ការពារយន្តហោះ F-16 របស់ខ្លួនដើម្បីរារាំងមិនឲ្យរុស្ស៊ីធ្វើការវាយប្រហារតាមផ្លូវអាកាសនោះបានយន្តហោះ F-16 គឺជាប្រភេទយន្តហោះដែលត្រូវការផ្លូវរត់ដ៏រលូននិងឥតខ្ចោះដែលគ្មានដុំថ្មនិងដុំកំទេចកំទីផ្សេងៗទៀតឡើយប្រសិនបើមិនចង់ឲ្យម៉ាស៊ីនរបស់យន្តហោះនោះបានរងនឹងការខូចខាតនោះទេសាស្ត្រាចារ្យ Justin Brown បានថ្លែងទៀតថាប៉ុន្តែការប៉ុនប៉ងណាមួយដើម្បីកែលម្អហេដ្ឋារចនាសម្ព័ន្ធនៅលើមូលដ្ឋានដែលមានស្រាប់គឺវានឹងមិនអាចលាក់កំបាំងពីភ្នែករបស់រុស្ស៊ីនោះបានឡើយក្នុងសម័យវិចិត្រវិទ្យាដ៏ទំនើបនេះសេចក្តីរាយការណ៍បង្ហាញថាមុននេះរុស្ស៊ីដើម្បីតាមដានភាពវិវត្តនៅក្នុងប្រទេសអ៊ុយក្រែនគឺតែងតែពឹងផ្អែកលើវិចិត្រវិទ្យាផ្កាយរណបរបស់ខ្លួនដើម្បីឃ្លាំមើលតាមដានភាពវិវត្តនៅក្នុងប្រទេសអ៊ុយក្រែនដែលតាមរយៈនេះបើទោះបីជាដឹងក៏មិនអាចច្បាស់លាស់បានដែរនៅពេលដែលមានមីស៊ីលបានបាញ់សម្ដៅដាក់ទៅលើគោលដៅនោះប៉ុន្តែឥឡូវនេះរុស្ស៊ីមាន drone ស៊ើបការដូចជាប្រភេទ Zala Supercam និង Auklands ដែលប្រព័ន្ធទាំងនេះអាចបញ្ជូនរូបភាពតាមពេលវេលាជាក់ស្ដែងទោះបីជ្រៅប៉ុណ្ណាក៏ដោយក្នុងទឹកដីរបស់អ៊ុយក្រែននិងក៏ជាប្រព័ន្ធដែលជាផុតពីប្រព័ន្ធតាមដាននិងប្រព័ន្ធបង្ករបស់អ៊ុយក្រែននោះថែមទៀតមេបញ្ជាការអង្គភាព drone លោក Oleksandr Kapiyuk លោកបានថ្លែងថា drone ប្រភេទនេះនាពេលបច្ចុប្បន្នអាចត្រូវបានគេដាក់បញ្ចូលនៅកម្មវិធីដើម្បីឲ្យវាហោះបានឆ្ងាយដោយស្ងាត់និងគ្មានដានរលកសកម្មអ្វីដែលគេអាចតាមចាប់បានឡើយខ្សែវីដេអូមួយរបស់ក្រសួងការបរទេសរុស្ស៊ីបានបង្ហាញពីការវាយប្រហារមួយលើមូលដ្ឋានទ័ពអាកាសមីហូរ៉ាត់នាដើមខែកក្កដានៅពេលដែលមានការបាញ់មីស៊ីលផ្លោងអ៊ីស្កាន់ដាបាញ់ដាក់ទៅលើតំបន់ដែលយន្តហោះជាច្រើនបានចតនៅទីនោះតាមមានយន្តហោះចម្បាំង F-16 ប៉ុន្មានបានទៅដល់អ៊ុយក្រែននាពេលនេះដំណើររបស់យន្តហោះចម្បាំង F-16កំពុងក្លាយជាដំណើរដ៏អាថ៌កំបាំងដោយគ្មានអ្នកណាអាចហ៊ានបញ្ចេញព័ត៌មានពិតបានឡើយរហូតមកទល់នឹងពេលនេះនៅមិនទាន់មានការបង្ហើបណាមួយជុំវិញការទៅដល់របស់យន្តហោះចម្បាំង F-16 នៅលើទឹកដីអ៊ុយក្រែននៅឡើយទេបើទោះបីជាអ្នកជំនាញអាកាសចរអ៊ុយក្រែនលោក Anatoly Kravchensky លោកបាននិយាយថារុស្ស៊ីកំពុងតែស៊ើបអង្កេតដាក់ទៅលើអាកាសយានដ្ឋានអ៊ុយក្រែននានាទាំងឡាយដោយសារតែពួកគេជឿថាប្រហែលជាអាចមានយន្តហោះ F-16 បានទៅដល់ហើយការតាមដានយកចិត្តទុកដាក់របស់រុស្ស៊ីនេះគឺនៅបន្ទាប់ពីអតីតឯកអរដ្ឋទូតអាមេរិកប្រចាំអ៊ុយក្រែនលោក William Taylor ដែលបានថ្លែងថាយន្តហោះចម្បាំង F-16 នឹងត្រូវអាចឃើញការហោះហើរការពារដែនអាកាសអ៊ុយក្រែនក្នុងរដូវក្តៅឆ្នាំ2024នឹងក្រោយមកក៏ត្រូវបានបន្ទោដោយរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken ដែលនិយាយក្នុងខែកក្កដានេះថាការផ្ទេរយន្តហោះចម្បាំង F-16 បានឋិតក្នុងដំណើរការរួចហើយពីប្រទេសដាណាម៉ាកនិងប្រទេសហូឡង់ប្រទេសន័រវេសប្រទេសហូឡង់ប្រទេសដាណាម៉ាកប្រទេសបែលហ្សិកគឺជាប្រទេសដែលសន្យាផ្ដល់យន្តហោះ F-16 ទៅអ៊ុយក្រែនសរុបប្រមាណ65គ្រឿងប្រធានាធិបតីអ៊ុយក្រែនលោក Zelensky នៅក្នុងខែកក្កដានេះក្នុងពេលធ្វើទស្សនកិច្ចក្នុងរដ្ឋធានី Washington ពេលអញ្ជើញចូលរួមកិច្ចប្រជុំកំពូលអង្គការ NATO ដោយលោកបាននិយាយថាអ៊ុយក្រែនត្រូវការយន្តហោះ F-16 យ៉ាងហោចនាពេលនេះចំនួនដល់128គ្រឿងលោកបានថ្លែងថាការបញ្ជូនយន្តហោះ F-16 បើមានត្រឹមតែ50គ្រឿងក៏នៅមិនទាន់បានកើតដែរ
លោកថាអ៊ុយក្រែនត្រូវការដល់ចំនួន300គ្រឿងឯណោះដើម្បីការវាយបណ្ដេញទាហានរុស្ស៊ីពីទឹកដីភាគខាងកើតនៅក្នុងឆ្នាំនេះអ៊ុយក្រែនបានថាត់ក្រោមការគំរាមកំហែងនៃអាវុធ Glide Bomb របស់រុស្ស៊ីកិច្ចត្រឹមមួយខែនៅក្នុងខែមីនាឆ្នាំ2024រុស្ស៊ីបានប្រើអាវុធគ្រាប់បែករំអិល Glide Bombs ចំនួន 3,000 គ្រាប់ដាក់ទៅលើទឹកដីអ៊ុយក្រែនដែលការបាញ់នេះភាគច្រើនធ្វើតាមរយៈយន្តហោះចម្បាំង Su-34 របស់រុស្ស៊ីនោះក្រុមអ្នកជំនាញបាននិយាយថាប្រសិនបើអ៊ុយក្រែនអាចការពារយន្តហោះ F-16 របស់ខ្លួនដែលចតនៅលើដីក្នុងប្រលានយន្តហោះបានដោយសុវត្ថិភាពនោះគឺអ៊ុយក្រែននឹងមានសង្ឃឹមថាប្រតិបត្តិការយន្តហោះ F-16 នឹងអាចដើរតួយ៉ាងសំខាន់ក្នុងការបណ្ដេញយន្តហោះចម្បាំងរុស្ស៊ីមិនឲ្យប្រើប្រាស់គ្រាប់បែករំអិលដាក់មកលើកងកម្លាំងថ្មើរជើងរបស់អ៊ុយក្រែនទៀតបានឡើយក្រុមអ្នកជំនាញនិយាយថាយន្តហោះ F-16 នោះទៀតនឹងធ្វើកិច្ចការរួមគ្នាជាមួយនឹងប្រព័ន្ធអាវុធការពារដែនអាកាសដូចជាប្រព័ន្ធ Patriot និងប្រព័ន្ធ NASAMS ដែលបានដាក់ពង្រាយលើទឹកដីអ៊ុយក្រែនរួចមកហើយយន្តហោះចម្បាំង F-16 ដែលនឹងត្រូវបំពាក់នៅអាវុធមីស៊ីលការពារ M120 Aram គឺជាប្រព័ន្ធអាវុធអាចការពារយន្តហោះប្រយុទ្ធដោយខ្លួនឯងបានបើទោះបីជាមានការបាញ់មកពីចម្ងាយរបស់សត្រូវក៏ដោយអ៊ុយក្រែនបច្ចុប្បន្ននេះនៅបន្តប្រើយន្តហោះនាអតីតកាលសម័យសហភាពសូវៀតដែលជាយន្តហោះមិនអាចបាញ់មីស៊ីលទំនើបបាននិងជាប្រភេទយន្តហោះមិនអាចគេចលឿនដូចជាយន្តហោះ F-16 ផលិតដោយក្រុមប្រទេសលោកខាងលិចឡើយប្រទេសសម្ព័ន្ធមិត្តអ៊ុយក្រែនរំពឹងថាយន្តហោះ F-16 នឹងអាចជួយកែស្ថានភាពចម្បាំងនៅក្នុងប្រទេសអ៊ុយក្រែនបានប៉ុន្តែទោះជាយ៉ាងណាក៏ដោយយន្តហោះ F-16 នេះក៏នៅមានភាពចន្លោះខ្វះខាតរបស់វាផងដែរសាស្ត្រាចារ្យ Justin Brown នៃវិទ្យាស្ថាន Royal United Service Institute បានថ្លែងថាប្រសិនបើយន្តហោះ F-16 ហោះឡើងខ្ពស់វានឹងងាយរងគ្រោះដោយប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីវិញបានលោកបន្តថាប្រសិនបើវាហោះទាបគឺត្រូវហោះចូលឲ្យកាន់តែជ្រៅទៅក្នុងទឹកដីរុស្ស៊ីដើម្បីផ្ដល់ឲ្យមីស៊ីលរបស់ខ្លួនមានលទ្ធភាពផ្ដល់ចម្ងាយគ្រប់គ្រាន់របស់វាប៉ុន្តែលោកបញ្ជាក់ថាការហោះរបៀបនេះនឹងមានហានិភ័យខ្លាំងណាស់ដើម្បីជួយយន្តហោះ F-16 ជាយន្តហោះដ៏មានសក្តានុពលអ្នកជំនាញអាកាសចរអ៊ុយក្រែនលោក Anatoly Kravchensky បានថ្លែងថាគេត្រូវតែពង្រឹងប្រព័ន្ធការពារដែនអាកាសរបស់អ៊ុយក្រែនជាបន្ថែមទៀតប៉ុន្តែបច្ចុប្បន្នអ្វីជាបញ្ហានោះគឺថាអ៊ុយក្រែនកំពុងប្រឈមនឹងការខ្វះខាតដ៏ធំមួយនៃការខ្វះប្រព័ន្ធការពារដែនអាកាស Patriot និងគ្រាប់មីស៊ីលរបស់វាលោកប្រធានាធិបតី Zelensky បាននិយាយថាអ៊ុយក្រែនត្រូវការប្រព័ន្ធការពារដែនអាកាស Patriot យ៉ាងតិចចំនួន25គ្រឿងដើម្បីការពារផ្ទៃមេឃរបស់ខ្លួនគណៈបច្ចុប្បន្នអ៊ុយក្រែនទើបតែមានតិចតួចប៉ុណ្ណោះសំណួរក្នុងពេលនេះគឺថាតើអ៊ុយក្រែនអាចមានលទ្ធភាពរក្សាយន្តហោះចម្បាំង F-16 ដែលប្រទេសលោកខាងលិចបញ្ជូនមកឲ្យដើម្បីធ្វើចម្បាំងនោះជៀសផុតពីការវាយប្រហារតាមផ្លូវអាកាសរបស់រុស្ស៊ីបានដែរឬទេហើយតើអ៊ុយក្រែននឹងត្រូវបង្កើនប្រព័ន្ធអាវុធការពារដែនអាកាសច្រើនប៉ុណ្ណាទៀតដើម្បីធ្វើឲ្យការវាយប្រហារតាមផ្លូវអាកាសរបស់រុស្ស៊ីលែងคล้ายជាគ្រោះគំរាមកំហែងទៀតនោះ